លោកគ្មានស្អីចង់បញ្យល់ទេមែនទេប្រពន្ធសម្លាញ់អូនស្ដាប់បងបញ្យល់សិនបងមិនថាជាឯកសារអ្វីទេនេះច្បាស់ជាខាមន្ទីរពេទ្យខ្លាចបន្លំហើយបងពិតជាមិនដឹងពិតមែនលោកចឹងទេបាយតែព្រោះហើយឆាប់យកទៅបន្ទប់សម្រាប់ទៅមិនអនុញ្ញាតឲ្យបងឈាមតងផ្សិតខ្ញុំមិនដូច្នេះខ្ញុំបិទមន្ទីរពេទ្យនេះមួយទាំងមូលប្រពន្ធសម្លាញ់គុំនិយាយពេលផ្ដាស់សម្រាប់កូនសិនទៅឲ្យឆាប់ឡើងអាយធ្វើលេខដៃទៅពួកលោកធ្វើរាងគេពេលសម្រាប់កូនគឺខុសច្បាប់ហើយណាមិនអនុញ្ញាតឲ្យធ្វើបានតែមីងសោះហើយនឹងកូនរបស់គាត់លោកស្រីកុំបារម្ភមានខ្ញុំនៅទីនេះខ្ញុំមិនឲ្យនរណាបូមឈាមទងផ្ចិតរបស់លោកស្រីទេឆាប់ឡើងលោកឈិនសូមលោកទៅធ្វើតេស្ត DNA ជាមួយនឹងក្មេងនោះទៅលោកស្រីសុងហ្វាំងជាយៈពិតជាកូនរបស់លោកឈិននិងហ្វាំងយៈពិតមែនអរគុណលោកបើមិនមែនឯសាទូកូនរបស់ខ្ញុំត្រូវគេបូមយកថង់ឈាមហើយលោកស្រីសុងសូមសម្រាប់បានល្អចុះកូននឹងក្រុមហ៊ុនសុងជាងត្រូវការលោកស្រីខ្លាំងណាស់លោកម្ចាស់ទី2រឿងការសហការខ្ញុំយល់ព្រមទូលឺនឹងមីងសងថាកូនអាចមើលឃើញខ្សែចំណងគ្រួសារពិតមែនទេពិតមែនហេងអញ្ចឹងខ្សែក្រហមនៅលើក្បាលទូនៅលើក្បាលប៉ាឬមួយក៏នៅលើក្បាលអ៊ំប្រុសទៅបាត់នេះនៅលើក្បាលប៉ាហើយក៏មានលើដៃប៉ាទៀតលោកម្ចាស់ក្រុមហ៊ុនសុកជាងបានផ្ញើអំណោយអរគុណមកលុយ10លានយ៉ននេះគឺលោកស្រីសុងជូនដល់អ្នកនាងទូលោកម្ចាស់ទី2នេះគឺជាកិច្ចសន្យាដែលអ្នកស្រីសុងប្រគល់ជូនលោកក្រៅពីនេះលោកស្រីសុងក៏បានប្រគល់កិច្ចសហការផ្សេងទៀតដែលមានតម្លៃជាង 1000 លានឲ្យលោកផងដែរសូមលោកម្ចាស់ទី2អញ្ជើញពិនិត្យមើលស្អីគេជួយអរគុណលោកស្រីសុងជំនួសខ្ញុំផងណាថ្ងៃក្រោយខ្ញុំនឹងនាំទូទៅសួរសុខទុក្ខលោកប៉ាសូមលោកប៉ាពិនិត្យមើលចុះលើកនេះកិច្ចសហការជាមួយក្រុមហ៊ុនសុងជាងឯងធ្វើបានល្អណាស់លើកនេះគឺអរគុណដល់ទូហើយល្អស្អែកនេះនៅឯកិច្ចប្រជុំក្រុមប្រឹក្សាភិបាលឯងនាំទូទៅជាមួយហើយប៉ាត្រៀមផ្ទេរភាគហ៊ុន 5% របស់ក្រុមហ៊ុនឲ្យទូខ្ញុំមិនយល់ព្រមប៉ានាងនៅគ្មានឡើយយកភាគហ៊ុនទាំងអស់នោះមកធ្វើអីឲ្យនាងទៅធ្វើឲ្យខ្ជិះខ្ជាយហើយពិតមែនហើយប៉ាសៀវហ្វុងសៀវជានិងសៀវពិតជាអត់ទាន់មានភាគហ៊ុនទេតើពួកគេអាចចុះហត្ថលេខាលើកិច្ចសន្យាក្រុមហ៊ុនបានទេពួកគេចិត្តតែចុះហត្ថលេខាលើការចាយលុយតែប៉ុណ្ណោះយ៉ាងណាសៀវក៏ជាផ្កាយនាំសំណាងអាចនាំសំណាងមកតកោសៀវនឹងក្រុមហ៊ុនចំណែកអញ្ចឹងហេតុអីបានជាអ្នកចុះហត្ថលេខាលើកិច្ចសន្យាមិនមែនជាឯងបងប្រុសក្រៅពីនិយាយពីលៀបសំណាងបងអាចនិយាយអ្វីផ្សេងទៀតបានទេអូនទី2ឯងកុំភ្លេច5ឆ្នាំពេលដែលឯងមិននៅខិតខំធ្វើការនៅក្រុមហ៊ុនដើម្បីទ្រទ្រង់តកោសៀវបើគ្មានគុណសម្បត្តិក៏មានការលំបាកខ្លះដែរប៉ាខ្ញុំនឹងថាប៉ាមិនចូលចិត្តខ្ញុំតាំងពីតូចគិតថាសៀវលិញជាល្អជាងខ្ញុំគ្រប់យ៉ាងដូច្នេះប៉ាលំអៀងសុកចិត្តឲ្យគេរំលងខ្ញុំដែលជាកូនច្បងប៉ាចង់ឲ្យគេគ្រប់គ្រងតកោសៀវការលំបាកមែនទេបងប្រុសការលំបាកដែលមកនិយាយនេះគឺយកថវិការាប់ពាន់លានរបស់ក្រុមហ៊ុនសៀវទៅវិនិយោគលើក្រុមហ៊ុនរាប់រយផ្សេងទៀតមែនទេបង្កឲ្យមានការខាត់បង400លាននោះគ្រាន់តែជាការខាត់បងមួយរយៈពេលខ្លីប៉ុណ្ណោះសាលានជាឯងមានសិទ្ធិអីមកសួរជើងបានហើយឈប់និយាយទៀតទៅអង្គុយចុះយើងបានសម្រេចរួចហើយថ្ងៃស្អែកនេះគឺយើងរៀបចំការប្រកួតប្រជែងវិនិយោគជាសាធារណៈនៅក្រុមហ៊ុនអ្នកណាឈ្នះតំណែងអ្នកស្នងមរតកនឹងប្រគល់ឲ្យអ្នកនោះឯងចាំមើលទៅមុនចាប់ផ្ដើមការប្រកួតខ្ញុំសូមជម្រាបនៅតម្រូវការរបស់លោកម្ចាស់ចាស់សៀវក្រុមហ៊ុនសៀវនឹងផ្ដល់មូលនិធិ5លានយ៉នដល់អ្នកទាំងអស់គ្នាប៉ុន្តែការខាត់បងដែលបណ្ដាលមកពីការវិនិយោគនោះគឺត្រូវទទួលខុសត្រូវដោយខ្លួនឯងឥឡូវនេះសូមលោកទាំងពីរចាប់ផ្ដើមប៉ាខ្ញុំនៅថាក្រុមហ៊ុនសំណង់ធានស៊ីងនឹងសាងសង់អគារលំដាប់លំនៅឋានថ្មីនៅក្រុងខាងត្បូងភាគហ៊ុននេះច្បាស់ជាឡើងថ្លៃខ្លាំងណាស់នៅទីនោះមានផ្លូវរថភ្លើងផ្លូវល្បឿនលឿនដល់ពេលនោះមានសម្លេងរំខានជានិច្ចវានឹងខ្លាចទៅជាអគារដែលសាងសង់មិនទាន់រួចអ្នកទិញនឹងខាត់បងសៀវជានិយាយត្រូវឯជ្រើសរើសភាគហ៊ុនក្រុមហ៊ុននេះមិនបាច់ថាឡើងថ្លៃទេប៉ុន្តែវាក៏មិនខាត់បងដែរអូទី2ឯចង់ជ្រើសរើស
យកភាហ៊ុនមួយណាហើយ ទូទូកូនគិតថាប៉ាគួរតែទិញភាហ៊ុនមួយណា